បាទជម្រាបសួរថ្ងៃនេះថ្ងៃសៅរ៍ទី9ខែមេសាឆ្នាំ2សំទោសថ្ងៃនេះថ្ងៃទី9ថ្ងៃសៅរ៍ខែឧសភាឆ្នាំ2026បាទហើយក្នុងថ្ងៃនេះគឺខ្ញុំផុសវីដេអូអំពី tone បាទ tone ចង្វាក់រំ tone ឧបករណ៍ដែលត្រូវបង្កើតចេញជាវងភ្លេងដែលយើងហៅថា tone ហ្នឹងវាមានអីខ្លះបាទហើយតែគេច្រៀងអីយ៉ាងម៉េចខ្លះគេធ្វើយ៉ាងម៉េចខ្លះបាទសូមរងចាំទស្សនានៅម៉ោង7ល្ងាចបាទព្រោះខ្ញុំផុសនៅម៉ោង7ល្ងាចបាទ7ល្ងាចបាទសូមអរគុណសូមជម្រាបលាហើយវីដេអូនេះផ្ញើទៅដល់អ្នកដែលមិនស្គាល់ tone ផងបាទនេះហើយគឺជា tone ម៉ោង7ល្ងាចបានដឹងហៅថា tone យ៉ាងម៉េចបានគេហៅថាទៅរំ tone ទៅច្រៀង tone អាហ្នឹងបានហៅ tone ចាំឲ្យច្បាស់អ្នកដែលមិនស្គាល់ពេលនេះបានស្គាល់ហើយហើយក៏បានឮហើយក៏បានមើលឃើញទៀតនៅតាមរយៈវីដេអូរបស់ខ្ញុំបាទ bye bye.